អំណាចនៃការជឿជាក់លើខ្លួនឯងការជឿជាក់លើខ្លួនឯងគឺជាការបើកចិត្តបើកគំនិតទទួលស្គាល់ខ្លួនឯងថាគិតត្រឹមត្រូវសម្រេចចិត្តត្រឹមត្រូវធ្វើអ្វីត្រឹមត្រូវឬថាខ្លួនឯងជាមនុស្សដែលមានសមត្ថភាពមនុស្សមានការជឿជាក់លើខ្លួនឯងគេតែងតែគិតថាខ្លួនអាចធ្វើបានដែលការពោលទាំងនេះមិនមែនជាការពោលឲ្យរួចតែពីមាត់ឬពោលដោយអំណួតនោះទេប៉ុន្តែគេពោលដោយមានការយល់ដឹងយ៉ាងពិតប្រាកដជាពិសេសគឺការយល់ដឹងអំពីសមត្ថភាពដ៏អស្ចារ្យគ្មានព្រំដែនកំណត់ការជឿជាក់មិនមែនគ្រាន់តែនិយាយថាខ្ញុំជឿដោយខ្វះការយល់ដឹងនោះទេយើងត្រូវដឹងអំពីមហិទ្ធិឫទ្ធិនិងអំណាចសក្តានុពលនៃការជឿទើបធ្វើឲ្យយើងពិតជាមានការជឿក្នុងខ្លួនយ៉ាងពិតប្រាកដតើមនុស្សពិតជាមានមហិទ្ធិឫទ្ធិពិតមែនឬពិតមែនប្រាកដណាស់ធម្មជាតិបង្កើតមនុស្សឲ្យមកមានមហិទ្ធិឫទ្ធិអំណាចលើសពីសត្វលោកទាំងអស់ដូចជាបក្សីអាចហោះហើរបានយ៉ាងណាមនុស្សអាចហោះហើរបានល្អប្រសើរជាងបក្សីទៅទៀតដោយរាប់ទាំងមនុស្សបង្កើតយន្តហោះឆាត់យូងនិងឧបករណ៍ដែលអាចអណ្ដែតនៅលើអាកាសហើយយូងខ្លួនមនុស្សហោះឆ្ពោះទៅលើបានជាងនេះទៅទៀតមនុស្សក៏អាចបង្ហើរសំឡេងអារម្មណ៍គំនិតដង្ហើមនិងធាតុនៃរាងកាយទៅលើធាតុអាកាសផងដែរម្យ៉ាងវិញទៀតនៅពេលមនុស្សហ្វឹកហាត់ចិត្តគំនិតបានដល់ថ្នាក់ខ្ពស់បំផុតគេអាចបញ្ចេញឫទ្ធិអំណាចហោះហើរដើរលើអាកាសបានដូចសត្វឬក៏បក្សីក៏បានមរឹកមួយចំនួនអាចកកាយធ្វើរុងនិងរុនបានយ៉ាងណាមនុស្សក៏អាចជីករុងឬរុនបានជ្រៅឆ្ងាយជាងសត្វទាំងអស់នោះទៀតគេអាចធ្វើផ្លូវរថយន្តនិងផ្លូវរថភ្លើងក្រោមដីក្រោមទឹកក្រោមសមុទ្រក្រោមថ្មភ្នំក៏បានសត្វខ្លះមានភ្នែកដ៏អស្ចារ្យអាចមើលបានឆ្ងាយឬយប់ក៏បានដូចជាសត្វឥន្ទ្រីកណ្ដុរឆ្កែឆ្មាឡាយ៉ាងណាមិញមនុស្សក៏អាចមើលឃើញបានឆ្ងាយហួសវិស័យណាទាំងអស់ដូចជាគេអាចបង្កើតកៅយឹតកៅឆ្លោះអ៊ីនធឺណិតលាក់នឹងលាក់មនុស្សអាចមើលឃើញដីទាំងមូលនៅគ្រប់ទីកន្លែងបានអាចបង្កើតឧបករណ៍ដែលអាចឆ្លោះមើលសាច់មនុស្សឬជញ្ជាំងក្រាស់ក៏បានសត្វមរឹកខ្លះរត់លឿនដូចជាទន្សាយខ្លាឆ្កែតោឡាក់យ៉ាងណាមិញមនុស្សក៏អាចរត់លឿនជាងសត្វទាំងនោះទៀតផងហើយគេអាចបង្កើតឧបករណ៍រត់បានលឿនដូចជាកង់ម៉ូតូស្គីរទេះសេះរទេះគោសត្វខ្លះមានសមត្ថភាពខាងត្រចៀកអាចស្ដាប់ឮដល់ទីឆ្ងាយយ៉ាងណាមិញមនុស្សអាចបង្កើតឧបករណ៍និងបញ្ជូនទៅតាមរលកធាតុអាកាសដែលអាចស្ដាប់ឮទូទាំងសកលលោកដូចជាទូរស័ព្ទនិងអ៊ីនធឺណិតជាដើមយើងមិនអាចនិយាយរាយរាប់ប្រាប់អំពីសមត្ថភាពឬអំណាចសក្តានុពលក្នុងខ្លួនរបស់មនុស្សអស់ឡើយបើយើងអាចរាប់អស់គេមិនហៅថាអស្ចារ្យនោះទេគឺមនុស្សគ្មានសមត្ថភាពអ្វីអស្ចារ្យជាងឡើយប៉ុន្តែព្រោះតែមនុស្សមានសមត្ថភាពច្រើនអណែកអណន់អស្ចារ្យពន់ពេកដែលមិនអាចបរិយាយសេចក្តីអស់នោះហើយទើបជារឿងអស្ចារ្យរបស់មនុស្សយើងទាំងអស់គ្នាបានឃើញស្នាដៃឬសមិទ្ធផលអស្ចារ្យលើលោកនេះមានសមិទ្ធផលខ្លះអស្ចារ្យរហូតមិនគួរឲ្យជឿក៏ប៉ុន្តែយើងត្រូវតែជឿពីព្រោះវាបានកើតមានឡើងយ៉ាងពិតប្រាកដរួចទៅហើយទាំងអស់នោះសុទ្ធសឹងតែកើតឡើងពីមនុស្សតាមរយៈការគិតការស្រមៃការខិតខំការព្យាយាមប្រកបដោយការជឿជាក់ពួកគេខិតខំប្រឹងប្រែងព្យាយាមធ្វើដោយការជឿជាក់ហើយព្រោះតែការជឿជាក់ទើបពួកគេអាចធ្វើវាបានយ៉ាងពិតប្រាកដការជឿជាក់គឺជាកម្លាំងជំរុញឲ្យមនុស្សធ្វើអំពើណាមួយបើកសិករមិនជឿថាគេអាចច្រូតកាត់ប្រមូលផលគេក៏មិនខិតខំដាំដុះដែរបើអ្នកជំនួញមិនជឿថាគេអាចចំណេញគេក៏មិនហ៊ានវិនិយោគដែរជំនឿគឺជាអ្នកជំរុញរាងកាយមនុស្សឲ្យធ្វើសកម្មភាពជំនឿបង្កបង្កើតក្តីសង្ឃឹមក្តីរំពឹងបង្កើតធម្មពលធម្មពលជំរុញអំពើអំពើផលិតទិន្នផលជឿជាក់ថាអាចធ្វើបាននោះប្រកបជាធ្វើបានតើអ្នកអាចក្លាយជាសេដ្ឋីទេតើអ្នកអាចក្លាយជាអ្នកដឹកនាំដ៏អស្ចារ្យម្នាក់ទេតើអ្នកអាចសម្រេចគោលដៅបានទេតើអ្នកអាចឈ្នះទេតើអ្នកអាចធ្វើបានដែរឬទេមនុស្សភាគច្រើននៅពេលដែលប្រាថ្នាចង់ធ្វើអ្វីមួយបានល្អឬធ្វើអ្វីមួយធំគេតែងខ្វល់ព្រួយបារម្ភនិងមិនជឿថាគេអាចធ្វើបានដោយមានហេតុផលជាច្រើនក៏ប៉ុន្តែខ្ញុំមិនគាំទ្រដាច់ខាតទោះហេតុផលណាក៏ដោយកុំឲ្យតែខួរក្បាលមានបញ្ហាធ្ងន់ធ្ងរដល់ថ្នាក់ឆ្កួតទើបសំថាមិនអាចធ្វើបានក្រៅពីហេតុផលនេះគឺយើងអាចធ្វើបានទាំងអស់ឲ្យតែវត្ថុបំណងឬកិច្ចការនោះស្របនឹងដំណើរឬច្បាប់ធម្មជាតិដែលហៅថាយើងអាចធ្វើបាននោះគឺយើងគ្រប់គ្នាមានរបស់ទិព្វដ៏ស័ក្តិសិទ្ធិនៅក្នុងខ្លួនដែលធម្មជាតិបានផ្ដល់ជាកាដូមកឲ្យនោះគឺខួរក្បាលដោយនៅក្នុងខួរក្បាលគឺមានផ្នែកពីរគឺខួរក្បាលតូចនិងខួរក្បាលធំខួរក្បាលធំគឺសម្បញ្ញញ្ញៈ
ខួរក្បាលតូចគឺអនុសម្បញ្ញញ្ញៈអនុសម្បញ្ញញ្ញៈគឺជាខួរក្បាលដែលពោពេញទៅដោយអំណាចដ៏អស្ចារ្យវិសេសវិសាលជាទីបំផុតរកអ្វីមកនិយាយអួតឲ្យស័ក្តិសមពំបានវាមានអំណាចធ្វើរឿងគ្រប់យ៉ាងបានវាទទួលបញ្ជាពីចិត្តហើយក៏ផ្ដល់អំណាចទៅវិញតាមចិត្តផងដែរវាទទួលបញ្ជាពីចិត្តយ៉ាងម្ដេចវានឹងធ្វើបែបនោះហើយវាផ្ដល់អំណាចធម្មពលមកចិត្តវិញតាមសេចក្តីប្រាថ្នាបើសិនជាចិត្តចង់សម្រេចអ្វីមួយអនុសម្បញ្ញញ្ញៈនឹងផ្ដល់អំណាចទៅចិត្តភ្លាមបើសិនជាមនុស្សជឿជាក់ថាគេអាចធ្វើអ្វីបានគេនឹងមានធម្មពលដួងចិត្តនិងធម្មពលនៃការគិតទៅធ្វើឲ្យវាទាល់តែបានសម្រេចដូចបំណងប្រាថ្នាបំណងប្រាថ្នាញាំងឲ្យរាងកាយមានធម្មពលពីព្រោះធម្មពលដួងចិត្តជំរុញពេញរាងកាយមនុស្សអាចធ្វើអ្វីប្រកបដោយធម្មពលគឺមិននឿយហត់ឬនឿយណាយឡើយចំណែកជំនឿចិត្តគឺជាអ្នកស្រូបទាញនិងប្រែក្លាយឲ្យធ្វើអ្វីៗដែលកំពុងធ្វើក្លាយជាការពិតបានសម្រេចយ៉ាងមាំទាំមនុស្សដែលធ្វើអ្វីមួយដោយការជឿជាក់រមែងបានសម្រេចព្រោះតែឥទ្ធិពលនៃជំនឿនិងអំពើនោះអាចស្រូបទាញនិងបំផ្លាញរបស់នោះឲ្យក្លាយជាការពិតបានអំណាចនិងជំនឿមានឥទ្ធិពលយ៉ាងពិតប្រាកដទៅលើអំពើនៅពេលមនុស្សជឿថាធ្វើបានអំណាចបានចេញពីខួរក្បាលទៅសន្ធិដ្ឋនៅក្នុងរបស់នោះឬកិច្ចការនោះហើយជាស្រេចនៅពេលគេចាប់ធ្វើភ្លាមអំណាចនៃការជឿជាក់បានរត់ជាចរន្តមកតាមរាងកាយឆ្លងចូលទៅក្នុងកិច្ចការនោះអ្នកជឿថាធ្វើកើតអំណាចនោះមកចាប់ដៃអ្នកឲ្យធ្វើកើតភ្លាមបើយើងជឿជាក់ថាធ្វើបាននោះយើងនឹងធ្វើបានបើយើងជឿជាក់ថាធ្វើមិនបាននោះយើងនឹងមិនអាចធ្វើបានយ៉ាងពិតប្រាកដអំណាចនៃការជឿគឺជាម៉ាស៊ីនផលិតរូបភាពដែលមាននៅក្នុងខួរក្បាលបើសិនជានៅក្នុងខួរក្បាលរបស់អ្នកមានរូបភាពនៃក្តីស្រមៃណាមួយនោះការជឿនឹងផលិតនៅរូបភាពចេញជារូបពិតឲ្យអ្នកដូចដែលម៉ាស៊ីនផលិតរូបថតកាលណានៅក្នុងអង្គចងចាំវាផ្ទុករូបភាពអ្វីពេលផលិតចេញមកគឺចេញរូបភាពនោះដូច្នេះរឿងសំខាន់មួយដែលយើងត្រូវធ្វើដើម្បីសម្រេចកិច្ចការណាមួយឲ្យបាននោះគឺយើងត្រូវគិតអំពីវាឲ្យផុសចេញជារូបភាពច្បាស់លាស់សិនបន្ទាប់មកអំណាចនៃការជឿនិងផលិតរូបភាពពិតគឺលទ្ធផលឲ្យអ្នកជាក់ជាពំខានផ្ទុយទៅវិញប្រសិនបើអ្នកមានរូបភាពផុសនៅក្នុងខួរក្បាលហើយប៉ុន្តែអ្នកគ្មានជំនឿថានឹងបានវាទេនោះអ្នកនឹងមិនអាចបានវាឡើយដោយដែលអ្នកមានទិន្នន័យរូបភាពនៅក្នុងអង្គចងចាំតែវាអត់មានភ្លើងឬចរន្តអគ្គិសនីសម្រាប់ផ្ដិតរូបភាពនោះចេញមកដូច្នេះវាក៏មិនកើតជាលទ្ធផលបានទៅដែរការជឿជំរុញឲ្យមានធម្មពលពេញលេញទៅធ្វើវាចំណែកការមិនជឿស្មើនឹងគ្មានធម្មពលជំរុញទៅធ្វើវាការជឿក៏បង្កើតឲ្យមានធម្មពលស្រូបទាញនាំឲ្យបានរបស់នោះចំណែកការមិនជឿស្មើនឹងគ្មានធម្មពលស្រូបទាញស្រូបចូលអ្វីទាំងអស់ការជឿគឺជាការតភ្ជាប់ចំណងទៅនឹងវត្ថុបំណងនោះរីឯការមិនជឿឬគ្មានជំនឿគឺជាការឃ្លាតដូច្នេះហើយវាមិនអាចស្រូបទាញចូលគ្នាបានឡើយការជឿជាក់សំដៅលើការមានទំនុកចិត្តលើខ្លួនឯង 100% មិនមែន 60% ឬ 70% នោះទេបើយើងសួរទៅកីឡាករមុនពេលប្រកួតថាតើអ្នកជឿជាក់ថាឈ្នះទេស្រាប់តែពួកគេឆ្លើយមកវិញថាខ្ញុំជឿជាក់ថាឈ្នះ 90% ចម្លើយនេះគ្មាននៃអ្វីសោះវាស្មើនឹងការមិនជឿការជឿជាក់គឺមិនអាចមានគំនិតអវិជ្ជមានឬការសង្ស័យណាមួយសូម្បីតែបន្តិចបើមានគំនិតអវិជ្ជមានឬការភ័យខ្លាចសូម្បីតែបន្តិចគឺស្មើនឹងមិនជឿជាក់ហើយបើសិនជាគេមិនជឿជាក់លើខ្លួនឯងសុប 100% ទេអារម្មណ៍រាងកាយរបស់គេនឹងធ្លាក់ធម្មពលចេញជាពំខានវានឹងធ្វើឲ្យរាំងស្ទះដល់កម្លាំងជំរុញក្នុងខ្លួនប្រៀបដូចជារថយន្តបាយកង់ទូកជ្រាបទឹកយន្តហោះជ្រាបខ្យល់កប៉ាល់ជ្រាបប្រេងលក្ខនឹងលក្ខធ្វើឲ្យមានភាពកំសោយនៃធម្មពលការជឿជាក់មានន័យថាទុកចិត្តថាឈ្នះ 100% ការទុកចិត្ត 100% ថាឈ្នះនោះនឹងនាំមកនៅលទ្ធផលឈ្នះពីព្រោះធម្មពលនៅសន្ធិដ្ឋពេញរាងកាយវាអត់បែកធ្លាយចេញក្រៅតាមអារម្មណ៍សង្ស័យវាធ្វើឲ្យយើងមានធម្មពលពេញលេញណែនណាន់តាន់តាប់សម្រាប់បញ្ជូនជំរុញដល់សកម្មភាពឲ្យធ្វើកិច្ចការបានយ៉ាងល្អស្វាហាប់រហ័សរហួនមាំទាំនិងខ្លាំងក្លាការជឿសុបគឺជាការបង្កើតអំណាចធម្មពលជំរុញឬស្រូបទាញឬឆក់ទាញបានយ៉ាងខ្លាំងប្រៀបដូចជាចរន្តអគ្គិសនីកម្លាំងគីឡូវ៉ាត់ធំដែលមានអានុភាពខ្លាំងអាចឆក់ទាញឬរំកិលភ្នំឲ្យផ្លាស់ប្ដូរទីបានការបើយើងមានការជឿជាក់សុបមានន័យថាយើងមានអនុភាពខ្លាំងមូលហេតុដែលមនុស្សភាគច្រើនមិនអាចសម្រេចលទ្ធផលធំនៅក្នុងឆាកជីវិតគឺមកពីពួកគេបញ្ចេញអនុភាពនៃជំនឿតិចពេកមានន័យថាគេតែងសង្ស័យជានិច្ចថាបរាជ័យទោះបីជាមាត់គេនិយាយថាជឿជាក់ក៏ប៉ុន្តែចិត្តរបស់គេនៅតែមានការសង្ស័យទោះការសង្ស័យ0កដកសញ្ញា0001%ក៏ដោយក៏នៅតែមិនអាច
ធ្វើឲ្យអនុភាពស្រូបទាញបានដែរវាអាចមានត្រឹមតែអនុភាពរុញច្រានធ្វើឲ្យសកម្មភាពទៅរករបស់ដែលយើងចង់បានតែมันអាចមានអនុភាពនោះឡើយហើយកម្លាំងដែលជំរុញច្រានឲ្យរាងកាយយើងធ្វើសកម្មភាពទៅមុខនោះក៏មិនមែនជាអនុភាពពេញលេញដែរវាមិនអាចធ្វើឲ្យយើងសម្រេចអ្វីៗទៅតាមការរំពឹងទុកនោះទេការជឿជាក់ស៊ប 100% ទើបអាចបង្កើតកម្លាំងជំរុញពេញរាងកាយដែលជំរុញឲ្យរាងកាយធ្វើសកម្មភាពពេញលេញហើយក៏បង្កើតឲ្យមាននៅអនុភាពស្រូបទាញយ៉ាងពេញទំហឹងនិងមានប្រសិទ្ធភាពដែរតទៅមុខនេះកាលណាខ្ញុំនិយាយដល់ការជឿជាក់គឺសំដៅលើការជឿជាក់ស៊ប 100% កាលណានិយាយថាមិនជឿជាក់មានន័យថាមានការសង្ស័យឬមានអារម្មណ៍ភ័យខ្លាចឬមានគំនិតអវិជ្ជមានណាមួយចូលប្រឡូកមកលុកលុយជ្រៀតជ្រែកក្នុងគំនិតឲ្យបាត់ជំនឿដើម្បីឲ្យបានផលយ៉ាងមានប្រសិទ្ធភាពទៅលើកិច្ចការណាមួយឬទៅលើក្តីប្រាថ្នាណាមួយនោះយើងត្រូវបង្កើតទម្លាប់ជឿជាក់ស៊ប 100% ព្រោះវាគឺជាការផ្ដល់សេចក្តីទុកចិត្តទៅដល់អំណាចក្នុងខ្លួនវាក៏ជាការផ្ដល់អំណាចដល់ឯករាជ្យដល់អនុសម្បញ្ញញ្ញៈសម្រាប់ធ្វើការត្រួតត្រាគ្រប់គ្រងនិងដឹកនាំជីវិតទាល់តែអនុសម្បញ្ញញ្ញៈមានអំណាចពេញលេញទាល់តែវាធ្វើការងារដោយឯករាជ្យទើបមានប្រសិទ្ធភាពនិងអាចសម្រេចកិច្ចការធំធំនៅក្នុងជីវិតបានកាលណាអ្នកជឿលែងមានការសង្ស័យទើបគេហៅថាម្ចាស់នៃជីវិតពិតប្រាកដវានឹងធ្វើឲ្យជីវិតពោពេញដោយឯករាជ្យភាពនិងសេរីភាពអ្នកនឹងបានរស់នៅត្រង់តំណែងជាអ្នកដឹកនាំកំពូលនៃជីវិតហើយអ្នកនឹងដឹកនាំជីវិតបានល្អប្រសើរបំផុតទៅតាមគន្លងទិសដៅដែលអ្នកនឹងដឹកនាំជីវិតទៅដល់គោលដៅមនុស្សយើងម្នាក់ៗជាលទ្ធផលមួយដែលកើតចេញពីការរលាយចូលគ្នារវាងកោសិកាភេទឈ្មោលគឺ spermatozoid ជាមួយនឹងកោសិកាភេទញីគឺ ovule ដែលនៅក្នុងដំណាក់កាលនៃការបង្កកំណើតនេះតាមការពិសោធន៍ស្រាវជ្រាវរបស់បណ្ដាអ្នកវិទ្យាសាស្ត្របានឲ្យដឹងថាមាន spermatozoid ប្រមាណជាង 8,000 លានកោសិកាបានចូលរួមហើយមានតែ spermatozoid តែមួយប៉ុណ្ណោះដែលអាចជ្រាបចូលទៅក្នុងស្រទាប់នៃ ovule រួចបង្កើតបានជាមនុស្សដោយយោងទៅតាមតថភាពនេះយើងមានរូបរាងជាមនុស្សដ៏ល្អឥតខ្ចោះគឺជាបុគ្គលដែលបានចាប់កំណើតឡើងដើម្បីទទួលជោគជ័យនិងបង្កើតនូវសមិទ្ធផលដ៏អស្ចារ្យព្រោះយើងបានយកឈ្នះមនុស្សដល់ទៅជាង8លាននាក់តាំងតែពីពេលយើងចាប់ផ្ដើមបង្កកំណើតមកម្ល៉េះធម្មជាតិបានផ្ដល់អច្ឆរិយៈជាអំណាចដែលបង្កប់នៅក្នុងខ្លួនយើងម្នាក់ៗធ្វើឲ្យយើងមានឧត្តមភាពខ្ពស់ផុតសត្វទាំងពួងយើងនឹងថាត្រីដូហ្វាំងគឺជាអម្បូរត្រីមួយប្រភេទដែលមានភាពឆ្លាតវាងវៃចេះជួយសង្គ្រោះដល់សត្វដទៃហើយមានពេលខ្លះវាក៏បានជួយដល់មនុស្សយើងផងដែរក៏ប៉ុន្តែអ្វីដែលវាធ្វើបានគឺមានតែប៉ុណ្្នឹងគឺវាមិនអាចបង្កើតឲ្យបានជាសមិទ្ធផលអស្ចារ្យឲ្យផុតពីព្រំដែននៃសភាវគតិរបស់វាឡើយយ៉ាងណាមិញសត្វឃ្មុំដែលជាសត្វត្រូវបានសាធារណមតិយល់ស្របថាជាពពួកសត្វដែលមានការសាមគ្គីភាពល្អចេះជួយគ្នាទៅវិញទៅមកក្រេបយកលំអងនិងទឹកដមផ្កាមកបន្តពលើគ្នាបង្កើតបានជាសម្បុកដ៏ធំនិងមានរសក្រអូបឈ្ងុយឆ្ងាញ់តែយ៉ាងណាក៏ដោយសមិទ្ធផលទាំងនេះនៅតែមិនអាចប្រៀបផ្ទឹមទៅនឹងសមិទ្ធផលដែលមនុស្សបានបង្កើតមានដូចជាអាគារស្គមស្កៃកប់ពពកជាដើមមួយវិញទៀតបើយើងក៏លេចមកមើលសត្វសណក់ដែលយើងគិតថាជាសត្វមានជំនាញក្នុងការហិតនៅតែមិនអាចប្រៀបផ្ទឹមនឹងគំនិតច្នៃប្រឌិតរបស់មនុស្សក្នុងការបង្កើតឧបករណ៍ហិតក្លិនបានដែរសត្វឥន្ទ្រីដែលគេផ្ដល់ឈ្មោះថាជាសត្វស្ដាច់នៃបក្សីដែលមានភ្នែកមុតភ្លឺថ្លាអាចមើលឃើញបានក្នុងរយៈចម្ងាយដ៏ឆ្ងាយនិងមានក្រញាំយ៉ាងមុតស្រួចដែលអាចខ្ញាំយកត្រីកំពុងហែលនៅក្នុងទឹកបានយ៉ាងងាយស្រួលនិងរហ័សបំផុតទោះបីជាបែបនេះក្តីក៏នៅមិនអាចប្រៀបស្មើបានជាមួយនឹងសមិទ្ធផលដែលមនុស្សបានបង្កើតមានជាអាតមងអួនសំណាញ់លក្ខនឹងលក្ខដែលមានសមត្ថភាពចាប់ត្រីបានយ៉ាងច្រើនទាំងនេះសបញ្ជាក់ឲ្យឃើញថាធម្មជាតិបានផ្ដល់ឲ្យយើងនៅអច្ឆរិយៈអំណាចនៅក្នុងខ្លួនគ្មានព្រំដែនដែលអាចធ្វើបានគ្រប់រឿងរ៉ាវទាំងអស់បង្កើតបានជាសមិទ្ធផលដ៏អស្ចារ្យមិនអាចកាត់ថ្លៃបានដូច្នេះហើយការដែលមានកំណើតជាមនុស្សពិតជារឿងមួយដ៏ថ្លៃថ្លាប្រសើរលើសលប់ដោយពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធដែលបានពោលថាជីវិតជាការលំបាកតែជាតិជាមនុស្សអស្ចារ្យខ្លាំងណាស់ជំនឿអាចព្យាបាលជំងឺឱសថដ៏ស័ក្តិសិទ្ធិបំផុតដែលអាចព្យាបាលជំងឺឲ្យមានភាពធូរស្រាលធូរស្បើយប្រសើរឡើងគឺការផ្ដល់ក្តីសង្ឃឹមនិងសេចក្តីជំនឿជាក់ថាអ្នកជំងឺប្រកបជាជាសះស្បើយពិតប្រាកដនៅក្នុងខ្លួនមនុស្សមានធម្មពលដែលកើតពីអារម្មណ៍និងជំនឿដែលមានមហិទ្ធិឫទ្ធិខ្លាំងអស្ចារ្យបំផុតពង្រឹងផ្ដល់កម្លាំងធាតុនិងធម្មពលដល់កោសិកាទាំងអស់នៅក្នុងរាងកាយឲ្យមានសន្ទុះខ្លាំងក្លាដើម្បីធ្វើសង្គ្រាមច្បាំងប្រឆាំងតទល់ខ្មាំងសត្រូវ
ឺមេរោគដ៏ទន់ខ្សោយឲ្យស្លាប់ទៅវិញជំនឿជឿជាក់និងទឹកចិត្តគឺជាធម្មពលដ៏អស្ចារ្យដែលអាចជួយព្យាបាលជំងឺរបស់មនុស្សកាលណាមនុស្សមានជំនឿជឿជាក់គឺគាត់មានសង្ឃឹមសេចក្តីសង្ឃឹមនេះហើយដែលធ្វើឲ្យគាត់ប្រឹងប្រែងរស់តទៅទៀតហើយដូច្នេះវិធីសាស្ត្រដ៏មានប្រសិទ្ធភាពក្នុងការព្យាបាលអ្នកជំងឺគឺការផ្ដល់កម្លាំងចិត្តផ្ដល់ការជឿជាក់និងការលើកទឹកចិត្តនេះឯងលោកគ្រូពេទ្យដែលមានសិលធម៌វិជ្ជាជីវៈខ្ពស់ពួកគាត់តែងតែលើកទឹកចិត្តដល់អ្នកជំងឺជានិច្ចមិនថាអ្នកជំងឺនោះមានសភាពធ្ងន់ឬស្រាលយ៉ាងណានោះទេផ្ទុយទៅវិញមានគ្រូពេទ្យមួយចំនួនបែរជាបំបាក់ទឹកចិត្តអ្នកជំងឺឬស្ដីបន្ទោសអ្នកជំងឺទៅវិញជាហេតុធ្វើឲ្យអ្នកជំងឺកាន់តែមានសភាពធ្ងន់ធ្ងរតទៅទៀតជំនឿជឿជាក់គឺជាឱសថដ៏ស័ក្តិសិទ្ធិដើម្បីព្យាបាលទាំងរាងកាយនិងវិញ្ញាណរបស់មនុស្សជំនឿជឿជាក់របស់មនុស្សផលិតបាននូវធម្មពលដួងចិត្តនិងអំណាចនៃការគិតដែលមានមហិទ្ធិឫទ្ធិមហាសាលមកពង្រីកសាច់ដុំរាងកាយកម្លាំងកាយកម្លាំងចិត្តធម្មពលនៃគំនិតនឹងធ្វើឲ្យតួអង្គនៃបុគ្គលក្លាយជាមនុស្សដែលមានសមត្ថភាពស្វាហាប់រហ័សរហួនរឹងមាំរឹងប៉ឹងនិងមានចិត្តគំនិតក្លៀវក្លាវោហារឆ្លៀសវៃសម្ដីមុតមមធម្មពលនៃកម្លាំងដួងចិត្តនេះអាចធ្វើឲ្យរាងកាយរឹងមាំមិនងាយមានមេរោគឬជំងឺវាប្រហារបាននោះទេគ្រូពេទ្យសប្តាហ៍ថ្ងៃបានធ្វើខុសចំពោះអ្នកជំងឺយ៉ាងធ្ងន់ធ្ងរគឺការនិយាយបំផិតបំភ័យឲ្យមើលឃើញពីភាពសាហាវឃោរឃៅព្រៃផ្សៃនៃជំងឺដើម្បីឲ្យអ្នកជំងឺទិញថ្នាំឬសម្រាប់ព្យាបាលដើម្បីបានលុយការនិយាយបង្ហាញអំពីមហិទ្ធិឫទ្ធិរបស់មេរោគធ្វើឲ្យមេរោគកាន់តែបានចិត្តនិងមានមហិទ្ធិឫទ្ធិនិងអំណាចឥទ្ធិពលដោយការនិយាយរបស់យើងពិតប្រាកដមែនការនិយាយបង្ហាញនៅមហិទ្ធិឫទ្ធិដ៏ខ្លាំងក្លានៃជំងឺឬមេរោគធ្វើឲ្យអ្នកជំងឺមានសភាពភ័យខ្លាចស្លន់ស្លោបង្កើតភាពវឹកវរក្នុងចិត្តធ្វើឲ្យអារម្មណ៍បែកខ្ញែករត់រប៉ាត់រប៉ាយមិនបានស្ថិតនៅប្រមូលផ្ដុំកម្លាំងគ្នាដើម្បីសម្លាប់មេរោគនោះទេការបំបាក់ស្មារតីអ្នកជំងឺគឺជាការបើកទ្វារឲ្យមេរោគសម្រុកចូលមកកាន់ខ្លួនយើងខ្លាំងជាងមុនថែមទៀតដូច្នេះមនុស្សមិនបានស្លាប់ដោយសារមេរោគទេគឺស្លាប់ដោយសារការភ័យខ្លាចការពត់កោសិកាក្នុងខ្លួនមនុស្សមានអំណាចខ្លាំងជាងមេរោគនៅពេលអ្នកជំងឺមានកម្លាំងចិត្តមាំទាំមានការរំពឹងទុកនិងមានសង្ឃឹមបើស្ថិតនៅក្នុងសភាពធម្មតារបស់មនុស្សវិញមនុស្សនឹងឈ្នះរាល់ឧបសគ្គរាល់បញ្ហាការអស់កម្លាំងប្រសិនបើមនុស្សមានក្តីសង្ឃឹមការរំពឹងទុកនិងទឹកចិត្តនៅក្នុងឆាកជីវិតឲ្យតែមានសង្ឃឹមមនុស្សប្រកបជាឈ្នះរាល់ឧបសគ្គនៃការងារបញ្ហាជីវិតនិងភាពស្មុគស្មាញក្នុងជីវិត